ឥឡូវនេះបញ្ហាសេដ្ឋកិច្ចកំពុងតែប្រកាសអាសន្នហើយខ្ញុំគិតថាការប្រកាសអាសន្ននេះយើងក៏មិនគួរហួសជ្រុលរហូតទៅដល់នាំគ្នាទៅដកលុយចេញពីធនាគារទេណាហើយអមេសក៏ដូចជាធនាគារពិភពលោកចេញមកព្រមានអំពីហានិភ័យនៃការធ្លាក់ចុះសេដ្ឋកិច្ចសកលម្ដងហើយម្ដងទៀតតែខ្ញុំគិតថាការព្រមាននោះគឺវាជាការត្រឹមត្រូវហើយក៏ប៉ុន្តែការព្រមាននោះវាคล้ายទៅជាចិត្តសាស្ត្រមួយដែរសម្រាប់ប្រទេសជាពិសេសគឺសម្រាប់ប្រជាពលរដ្ឋដែលទៅដោះលុយធនាគារអាមេរិករលំមួយចំនួនហើយមួយចំនួនទៀតគឺហាក់ដូចជាមានសញ្ញានៃការទៅដោះលុយចេញពីធនាគារទៅដោះច្រើនពេកអាធនាគារនោះអនុអនុព្រោះមនុស្សមួយចំនួនខ្លាចទៅដោះលុយអស់អាលេងទៅរត់ដោះលុយម្បានអញ្ចឹងទៅខំដោះលុយអញ្ចឹងគេកម្ពុជាមិនតបដល់កម្រិតប៉ុណ្ណឹងទេបើទោះបីជាមានការប្រមានអំពីការធ្លាក់ចុះនៃសេដ្ឋកិច្ចសកលក៏ដោយចុះក៏ប៉ុន្តែខ្ញុំសង្ឃឹមថាពិភពលោកនឹងរកវិធីគ្រប់គ្រងវិធីសាស្ត្រគ្រប់គ្រងនៃសេដ្ឋកិច្ចដើម្បីកុំឲ្យវាធ្លាក់ចុះបន្ថែមទៀតបន្ថែមទៀត